aerodynamics គឺជាពាក្យមួយដែលបងប្អូនឧស្សាហ៍ឮបំផុតនៅក្នុងវិស័យវិស្វកម្មមេកានិកហើយតែងតែមាននៅការងឿងឆ្ងល់ជាច្រើនពាក់ព័ន្ធទៅនឹងពាក្យបច្ចេកទេសមួយនេះប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏មាននៅមនុស្សភាគច្រើនបានយល់ច្បាស់អំពី aerodynamics គឺជាអ្វីប៉ុន្តែពុំអាចនឹងបញ្យល់បានដោយសារតែពិបាកនៅក្នុងការកំណត់នៅនិយមន័យថាវាគឺជាអ្វីឲ្យប្រកបដូច្នេះហើយសម្រាប់វីដេអូក្នុងថ្ងៃនេះបងប្អូននឹងបានសិក្សាស្វែងយល់ឲ្យបានស៊ីជម្រៅពាក់ព័ន្ធទៅនឹង aerodynamics អញ្ជើញបងប្អូនជាទីគោរពនិងជាទីស្រឡាញ់តាមដានទស្សនាវីដេអូទាំងអស់គ្នាតើ aerodynamics គឺជាអ្វីឈប់សិនមុននឹងឆ្លើយសំណួរនេះ admin សូមសួរសំណួរទៅកាន់បងប្អូនជាមុនសិនតើបងប្អូនធ្លាប់ឡើងកម្មចនាដែរឬទេមិនចាំបាច់ប្រាប់ក៏ admin ដឹងនៅចម្លើយរួចទៅហើយមិនចាំបាច់ឆ្លើយនោះទេទុកឲ្យ admin ជាអ្នកឆ្លើយជំនួសចោះអ្នកណាក៏ធ្លាប់ឡើងកម្មចនាដែរករណីលើកឡើងចំពោះជនពិការឬក៏លក្ខខណ្ឌពិសេសមួយចំនួនសម្រាប់បុគ្គលមួយចំនួនប៉ុណ្ណោះតើសំណួរនេះវាជាប់ពាក់ព័ន្ធអ្វីជាមួយនឹង aerodynamics ច្បាស់ណាស់នៅពេលដែលបងប្អូនឡើងចនារវាងចនាដែលចោតនិងចនាដែលមានជម្រាលវែងប្រកាសណាស់ថាចនាដែលមាននៅជម្រាលវែងនឹងធ្វើឲ្យបងប្អូនចំណាយកម្លាំងតិចនិងធ្វើឲ្យបងប្អូនងាយស្រួលក្នុងការឡើងជាងចនាដែលមានជម្រាលចោតបើទោះបីជាចនាទាំងពីរមានកម្ពស់ស្មើគ្នាក៏ដោយបើយើងនិយាយអំពីល្បាយខ្យល់វិញក៏មិនខុសពីករណីនេះប៉ុន្មានដែរមនុស្សយើងអាចមានចំនួន1នាក់2នាក់ឬច្រើនជាងនេះតែយើងនៅតែអាចរកបានតែល្បាយខ្យល់វិញគឺមាននៅសពទីកន្លែងទាំងអស់ជុំវិញបរិយាកាសបើទោះបីជាយើងមិនអាចមើលឃើញក៏ដោយតើបងប្អូនដឹងទេថាខ្យល់មាននៅសម្ពាធក៏ដូចជាកម្លាំងខ្លាំងប៉ុណ្ណាចំពោះអ្វីៗគ្រប់យ៉ាងនៅលើភពផែនដីយើងនេះមិនចាំបាច់បកស្រាយច្រើននោះទេគ្រោះមហន្តរាយខ្យល់ព្យុះគឺជាឧទាហរណ៍ស្រាប់បកត្រឡប់ទៅកាន់ aerodynamics វិញបើយើងប្រៀបធៀបរវាងជម្រាល2ជម្រាលមួយជាជម្រាលប្រភេទទេចុះរីឯជម្រាលមួយទៀតជាប្រភេទជម្រាលចោតតើជម្រាលមួយណាអាចអនុញ្ញាតឲ្យលំហូរខ្យល់ឆ្លងកាត់បានដោយរលូនជាចម្លើយយើងមិនអាចនិយាយបានថាគឺជាជម្រាលដែលចោតនោះទេដូច្នេះហើយចំពោះវិស័យវិស្វកម្មមេកានិកក៏ដូចគ្នាពលគឺក្រុមមធ្យោបាយធ្វើដំណើរផ្លូវទឹកផ្លូវគោកនិងផ្លូវអាកាសដូចជានាវារថយន្តយន្តហោះក៏ដូចជាយានអវកាសជាដើមគឺសុទ្ធសឹងតែផលិតឡើងមកឲ្យមាននៅ aerodynamics ដោយបងប្អូនអាចសង្កេតទៅលើផ្នែកខាងមុខនៃយានយន្តទាំងអស់នោះបានគឺការរចនាមានទម្រង់ទ្រង់ទ្រាយដែលអាចអនុញ្ញាតឲ្យលំហូរខ្យល់ឆ្លងកាត់តួខ្លួនបានដោយរលូនលើកលែងតែរថយន្តដែលមានទម្រង់ទ្រង់ទ្រាយបែបទៀលផ្នែកខាងមុខដោយសារតែមាននៅកត្តារួមផ្សំជាច្រើនដែលគេមិនសូវនឹងរចនាមកឲ្យមានទម្រង់បែបស្រួចខាងមុខប៉ុន្តែលើកលែងរថយន្ត Bluetooth SSE ដែលជារថយន្តដែលអាចរត់ល្បឿនរហូតដល់1000ជាងគីឡូម៉ែត្រក្នុង1ម៉ោងនិងរថយន្ត Special Edition មួយចំនួនទៀតចុះបើរថយន្តមិនមាននៅការរចនាបែបស្រួចផ្នែកខាងមុខនេះតើយើងអាចសន្និដ្ឋានបានថាជាការរចនាបែប aerodynamic បានដោយរបៀបណាជាការពិតណាស់ចំពោះវិស័យរថយន្តឬក៏វិស័យ automotive មិនមែនសំដៅតែទៅលើការរចនាបែបស្រួចខាងមុខដើម្បីឆ្លៃខ្យល់បានល្អនោះទេពលគឺវិស្វកររចនារថយន្តមកឲ្យមាននៅទម្រង់ទ្រង់ទ្រាយកោងឬក៏ទេចុះក៏ដូចជាបំពាក់នៅរន្ធខ្យល់ពលគឺមានន័យថាការរចនានៅតួគ្រោងរថយន្តទាំងមូលគិតទាំងផ្នែកខាងមុខផ្នែកចំហៀងនិងផ្នែកខាងក្រោយបូករួមជាមួយនឹងការគណនាទៅលើកម្ពស់ទម្ងន់រួមទាំងកម្លាំងម៉ាស៊ីនផងដែរដែលវាអាស្រ័យទៅលើវិស្វកររបស់យីហោរថយន្តនីមួយៗ design ប៉ុន្តែទោះបីមាននៅភាពខុសគ្នានៃការរចនាទៅតាម brand នីមួយៗក៏ដោយក៏ការរចនាបែប aerodynamic នៅតែរក្សានៅគោលគំនិតធ្វើឲ្យរថយន្តមានលំនឹងល្អរត់ក្នុងល្បឿនលឿនមានសន្ទុះល្អនិងកាត់បន្ថយនៅការប្រើប្រាស់ប្រេងឥន្ធនៈនៅក្នុងការបើកបរសរុបមកវិញការរចនាបែប aerodynamic ចំពោះរថយន្តគឺជាការរចនាមួយធ្វើឲ្យរថយន្តបើកបរនៅក្នុងល្បឿនលឿនហើយមាននៅលំនឹងល្អជ្រែកខ្យល់បានល្អហើយកាត់បន្ថយនៅការជះខ្ជាយទៅលើប្រេងឥន្ធនៈនៅក្នុងការបើកបរតើបងប្អូនយល់យ៉ាងណាដែរចំពោះរថយន្តដែលមានរូបរាងបែប aerodynamic សូមឲ្យខ្ញុំដឹងនៅក្នុង comment ខាងក្រោម